បាទក្រុមសួស្តីបងប្អូនទាំងអស់គ្នាបាទហើយល្ងាចនេះបាទខ្ញុំធ្វើ promotion លើកតទៅនឹង Rebel បាទឆ្នាំផលិត0អឺ17បាទក្រដាសពុនរបស់ជប៉ុនសុតបងប្អូនណាបាទនេះផែនស្អាតជាងរាល់ដងមុនមុនទៀតបងប្អូនបាទហើយយើងមកធ្វើ promotion បញ្ចុះតម្លៃពិសេសបាទមុនឱកាសចូលឆ្នាំចិនប្រហែលថ្ងៃខាងមុខនេះណាបងប្អូនបាទហើយទៅតង Rebel នេះកម្លាំងម៉ាស៊ីន 250 cc របស់ជប៉ុនបាទយើងមានកាងម៉ាស៊ីនឲ្យស្រាប់បងប្អូនណាបាទ តែជើងស្អាតបាទស្អាតមែនតើបាទហើយយើងមានកាងសម្រាប់ចាប់កាបូបសងខាងបានទៀតណាបងប្អូនបាទហើយតកតងនឹងម៉ាស៊ីនវាអែមបងប្អូនណាបាទហើយយើងលេងដៃអឺបាទអង្គយ៉ាដៃប្រាំងហើយស្រាប់បងប្អូនណាបាទតកតងគីឡូបាទទៅបាន900គីឡូជាងទេបងប្អូនបាទកោសេរីអញ្ចឹងបងប្អូនដែលស្រឡាញ់ប្រភេទ Rebel បងប្អូនអាចចេញមកមើលបានមុនឱកាសចូលឆ្នាំចិននេះបាទខ្ញុំ promotion បញ្ចុះតម្លៃបាទតម្លៃដើមអឺ3950បងប្អូនណាបាទខ្ញុំបញ្ចុះតម្លៃក្នុងឱកាស promotion អឺឆ្នាំថ្មីខាងមុខនេះបាទចូលឆ្នាំចិនខាងមុខនេះបាទខ្ញុំបញ្ចុះ150ដុល្លារភ្លាមៗណាបងប្អូនបាទបងប្អូនអាចចេញមកមើលបានបាទហើយតម្លៃតើ38ឲ្យទេបងប្អូនបាទ38បាទ3800បាទយើងមានថែមស្លាកលេខតាមអត្តញ្ញាណបានបងប្អូនមានមូកាហ្វេល្អបាទហើយនឹងប្រេងម៉ាស៊ីនជូនបងប្អូននិងស្រោមណៃបងប្អូនអាចចេញមកមើលបានបាទតម្លៃពិសេសមែនទែនបាទអឺបើថាអត់ promotion ខ្ញុំចុះយ៉ាងច្រើន50ដុល្លារទេតែខ្ញុំ promotion នៅនៅមុនឱកាសចូលឆ្នាំចិននេះគឺបាទ150ដុល្លារភ្លាមៗហើយយើងមានថែមស្លាកលេខតាមអត្តញ្ញាណបានមានប្រេងម៉ាស៊ីនមានមួកសុវត្ថិភាពល្អនិងស្រោមដៃទៀតបងប្អូនណាអញ្ចឹងបងប្អូនដែលស្រឡាញ់បងប្អូនអាចចុចមកមើលបានបាទបងប្អូនអាចស្ដាប់សំឡេងម៉ាស៊ីនបានណាបាទ10រីបាទហើយស៊ីម៉ាំងលេងស្រាប់ពីជប៉ុនមកស្រាប់ណាបងប្អូនបាទលឺណែនល្អអញ្ចឹងបងប្អូនដែលស្រឡាញ់បងប្អូនអាចចុចមកមើលបានអរគុណច្រើន។